អត់ចេះលេងឈប់លេងឥឡូវលេងឈប់លេងខាងខូចដៃឈប់លេងបងមិនចាប់មួយទេណាចាប់ហ្នឹងតែកលេយ៉ាងនេះពីរីខាងមកអូពីកាយវាយឲ្យបាក់វាយខាងតែមើលមុខគាត់ដល់គាត់រៀងសុំវាយសាហាវិញវាយដល់លិចមកបាទគូវាយវាយដល់ម៉ែវិជាសហាយនេះវាយផត់បែបផត់ទេបាទជាប់វេនេះមកវេវិញបាទបាល់វាយចូលទេអត់ទេបាទកែបាល់ទៅវេបានបោះបាល់ក្រោយបាទដាច់ទេបាទវាយហើយបាទដាំវាយហើយបាទបោះអត់ទេផត់ដៃហើយបាទអូចិត្តមែនទេបាទគូគ្រាន់តែទឹកតែទេបាទគ្រាន់តែទឹកតែនេះវាយខ្លួនឯងបាទអីវិញវិញល្អមែនទេអូលួចហើយចូលហើយចេញហើយវីដេអូខ្លាំងទៀតចេញទៀតហើយបងខោស្ពីរៀងរៀងខ្លួនមកបាទ1ម៉ែត្រ1ម៉ែត្រ7ហើយបាទគូនេះវាយខ្លាំងហើយនេះខ្លាំងនេះបាទវាយហើយបាទអូគូចអនតែនលេរទៀតលេអ្នកលើកហ្នឹងឯងបាទអ្នកប្រាក់អ្នកទាំងអស់គ្នាដែលមើលកំពុងមើលតាក់ទងមួយ channel YouTube នេះក៏ click ជួយ subscribe អ្នកមួយបងបាទវាយទេបាទអូអត់អីទេមកវាយបាល់នេះបាទវាយទេអត់ទេលួចទៀតទេបាទចូលទៀតបាទបាល់នេះអស់តែណាវាយស្វីចេញខាងនោះហើយ
វាយគាត់ខ្ពស់ឡឡណាបាទវាយបាទអូអត់ទេវិញវិញវិញខាង3បាទស៊ីបាទសវិលអនទេមកខ្សែត្រង់បាទឡើងឡើងសវិលខាងណោះល្អមែនទេណាអូចូលទៀតបាទបាល់ចាញ់ស្វីសទេបាទឥឡូវឡើងបាទគប់ឲ្យដេរផ្ទះបាយបាទខាងនោះតិចតិចទេបាទមានអ្នកប្រាស់ងាយទេស្មាត់នៅនោះខ្លាំងតែអូចាប់ស្វីមិនបានទេបាទទន់ស្វីហើយស៊ីទៀតហើយទីស្វីពីបីក្របហើយឥឡូវពងរីរំរីរំហើយបាទអូក្លាច់ដៃអើដូររោលេងហ្នឹងពួកឯងថាគាត់ចាប់ស្វីលេងបានចូលគប់គប់ដល់ហើយបាទទុកគុំនេះទៀតហើយបាទចាញ់ហើយទីស្វីសវិញលួចអត់ស៊ីបាទបាទI
វាយឯងបាទចាញ់មួយមួយឡើងខាងចុះទុបបាល់តៅអើយបាល់អ្នកបោះសេលួយរហូតទុបឡើងបាក់សេរីប៉ាសេត្រូវនេះអ្នកប៉ាសេឆេញហើយបាទសវីល្អសវីសវីកានោះល្អណាស់បាយធ្លាក់ទៅមុខសវីគេល្អណាស់វិញបាទល្អមែនតើគប់វិញទេបាទចាញ់ប្រាសទៅធំវាយខ្លាំងដែរបាទមិនលុំលុំទេណានេះចុះទៀតទេមកទៀតហើយបាទ
ទេបាទវ៉ាហើយអស់ហើយបាទឥឡូវលេងស្វីងមែនតើណាហ្នឹងហើយអ្នកទាំងអស់គ្នាដែលមើលវីដេអូនេះកុំភ្លេចជួយ Subscribe ម្នាក់មួយបងអ្នកទាំងអស់គ្នាអូស្វីងក៏ល្អមែនមកហកគប់បងមកទៀតបាទអូស្វីងចង់ទុបបើស្វីងបាទលួចស៊ីហើយស៊ីមកទៀតមកទៀតស៊ីស្វីហើយកូននេះបាទវិញចាញ់ហើយបាទគូសងសឹកនេះទាំងនេះមានលំលំឯណាបងនេះវាយវាយដូចផ្ទះអញ្ចឹងបាទរៀងរៀងហ្នឹងបាទអូទៅទៀតបាទនេះបងនេះឥឡូវបាល់នេះស៊ីដែរបាទដៃល្អមែនទេនេះស្មាត់កដៃវាយបាទអូយក្បាច់ចាប់ក្បាច់វិញបាទអូយបាល់គាត់ក្បាច់ធ្វើស្ទាយហ្នឹងឯងមែនមកទៀតបាទមកអូយស្វីលាន់ដល់អ៊ីនទៀះនេះនេះវាយឯងបាទវាយល្អមែនទេរៀងអញ្ចឹងវាវាយដូចតែគូនេះគូវាយដូចផ្ទះបាទវាយសងនេះមកហើយបាទមិនមែនលុំលុំទេអ្នកនេះគឺវាយបច្ចេកទេសសាស្ត្របាទស្វីកូនមកទៀតហើយបាទស្វីមកហើយបាទមួយអត់ទេហើយបាទចេញមកដែរបាទទាញបបដៃបាទមកអូយ៉ាបាទបាល់បាល់មកវេបាទអូល្អមែនទេបាទនេះគប់ហើយបាទទាញបាល់ឡើងពីលើបាំងបាទជះបាំងហើយសងវិញហើយអត់ទេបាទចូលបាទបាល់ចេញហើយបាទអមដែរជួយចិត្តអ្នកទាំងអស់គ្នាបាល់ទៅមកទៅមកបាទតាមកខូចទៅសវីទេបាទចាប់សវីអត់ជាប់ទេបាទសវីធ្ងន់ធ្ងន់ណាស់បាទអបអបដៃហាហាអូយ៉ាស៊ីវិញហ្នឹងបាទ
ាក់សម្រាប់ខ្ញុំអ្នកមើលថតក៏នេះដែរជួយចាត់ដែរមើលបាទទស្សនាវាយឡងឡងនេះនេះវាស្វីទីខាងបងវាយវាសាហាវាសាទប់បាល់ចេញរ៉ែឡើងបាល់កិច្ចបាំងគាត់វាយកិច្ចបាំងបាទនេះគាត់អត់ទាញអស់ទេបាទបាល់មិញមិញបាទមកទៀតហើយអស់ហើយទាញគប់ហើយអត់គប់ទេបោកតែម្ដងណាអស់ហើយពេញលើបាទទីប្រចាំតែសាហាវនេះគូចឹងកុំរប៉ះគ្នាវាយហើយបាទអត់ទេពីលើបាទពីលើពីលើនេះវិញវិញខាងបងទៀតបាទអូវាយបាត់ហើយវាយវាយណាស់វាយវាយមែនតើបើប្រាំបានទេបាទគប់ចុយមកគប់ស្វិសមួយទៀតហើយបាទអូតែបាល់ហើយបាទមួយមួយហើយបាទដាច់បាំងហើយបាទអត់ទេគប់ដល់ហើយគប់គប់គប់សម្បែងខ្ញុំក៏ភីរវល់ហើយបាទមួយសិតទៅស្ពតខ្លាំងទៅស្ពតខ្លាំងទៅណាវិញមកទៀតអូខ្សែត្រង់នេះបងនេះខ្សែត្រង់ល្អមែនទេសិតមុនគាត់នេះអឺទាញចាញ់តែគាត់អត់ប្រើវាឥឡូវគាត់ចេះប្រើវាទាញអមអស់ហ្នឹងអូយខកជើងហ្នឹងយន្តហោះវាបុកគ្នាបាល់ចូលទៅទាំងអស់គ្នាវាវិញខាងនេះបាទបាល់កែល្អណាស់អូមកទេបាទពឹងចូលហើយចូលហើយចូលចូលចូលដល់ហើយគប់គប់ដល់ហើយបាទអានោះមៀតអញ្ចឹងនេះបាទមកវាបាទអូដូចតែបលែកុំតែអីល្អមែនលេងសវិវិញវិញខ្លួនណាបាទកាលណោះអន់ចាប់សវិទៅទៀតហើយបាទគេឃើញអ្នកអន់សវិអញ្ចឹងគេវាយអបដៃទេបាទទៅ
ជារំជួលចិត្តនេះដែរសុវីគាត់ល្អមែនទេបាទចេញតែមួយគ្រាប់ឯងវាយវាយ4 10គ្រាប់ឯងបាទសុវីគាត់ល្អមែនអត់ទៅទេបាទអូមកវិញបោះអត់ចូលទេបាទបោះល្អដៃឯងបាទបាល់ក៏ល្អមែនទេវាវិញណាស់ហ្នឹងអាណាចាប់វិញបាននេះបាទទុនទុនទេបាទតែនឹងគេវាវាយវិញមកទេបាទគប់គប់ខ្លាំងខ្លាំងមែនទេបាទមកខ្សែត្រង់មកទៅចាញ់ហើយបាទគាត់ទំខូច2គ្រាប់ទេមកទៀតហើយអស់ស៊ីហើយបាទបាល់ផ្លៃពេកគាត់ពោះទៅពេកអញ្ចឹងទៅគប់អត់មានកាច់ទេបាទមួយម៉ាស្មើបន្ទុកបងអ្នកនោះមកមួយជួយចិនណាគូនេះបាទឥឡូវទៅទៀតហើយបាទវាយហើយបាទកាច់ត្រាវាមកដាច់ចូលដាលអត់មានអ្នកយកខាងនោះអន់ជើងក្រោមកអ្នកនេះចាញ់ហើយបាទអ្នកទាំងអស់នេះគ្លិចតាមតាមវីដេអូគ្រប់វីដេអូពួកអីវីដេអូនិយាយពីបាល់គាត់អ្នកទាំងអស់នេះអញ្ចឹងហើយអាចចូលទស្សនាបានវាយទេបាទវាយអូនៅបានទេអ្នកទាំងអស់អូផត់បាត់ហើយបាទបន្ទុកបានខាងណាអ្នកចូលទៀតបាទមែននេះ8-1បត់ចកេះល្អណាស់នេះដាច់ប្រាស់វិញគាត់មកទៀតហើយបាទចង់ជ្រោចហើយបាទប្រចាំគ្នាបាទមកទៀតហើយបាទមកទៀតហើយបាល់ចេញហើយបាទចេញអូចូលទេបាទបាល់ចូលចាំតែ
chủ chặt đấy này, mọi người quỳ đó màu thì đó lăng tư lăng tư đấy này, ngon nè. Màu thì đây ô khót bắt đây này, ngon nè, đại trực kè lên nhà này nên lôm lôm đi mà cái lỗ đi bà hai này đây này, này. Ta bà hai lên cano lên toàn tư song tăng nè toàn squat chắc nè những ai nâng lên những lá lúa thì quay đi bà quay ấy chân vào đây bà vậy ạ. Cùng lê mà. Bong có cái gì mà tí đấy bà, bỏ hay. Smile bà nè nè. Quay ấy chân này quay cơ quay cơ chân chân mấy cơ quay đây là vì con loan lên tiền như này vô bán cái một quế bà bạn một quế nha bà vậy bà chân vào đây bà lên cho tôi nghe hồ má và tụ khả nó chắc gì on bên đây nữa tại cả tôi có cái o ấy bắt lia tôi nhiều lưng đuôi em quay em ở trên bị băng ấy băng không mà là băng còn đồ đồ đó này bởi vậy nè mọi người chặt viết ba nè nè vì có lỗ rồi chỗ đạch thân vì con lo này mà sai trăng trăng
khó và chạy nhẹ chạy nhẹ đấy. Vay ở vay để chose cọc bỏ hot tay tên em bán bao đấy hot ơi bọc khỏi lợi đứng chụp cái này các bạn. Tay ra bùa này sạch đây mà có tiếp sạch đây này nghe ba lo on đây mà quay tui lo on đây tay ra và ba sạch đây này complete to sanavit ho complete subscribe.